ទីក្រុង Copenhagen នៃប្រទេសដាណឺម៉ាកកំពុងរៀបចំផែនការដេញថ្លៃសម្រាប់កីឡាអូឡាំពិកយុវជនឆ្នាំ2030ហើយនឹងស្វែងរកផែនការធ្វើម្ចាស់ផ្ទះកីឡាអូឡាំពិកឆ្នាំ2036ដែលនាំយកកីឡាអូឡាំពិកតូចបំផុតនិងមាននិរន្តរភាពបំផុតមិនធ្លាប់មានដល់ប្រទេសដាណឺម៉ាកការប្រកួតកីឡាអូឡាំពិកនិងប៉ារ៉ាឡាំពិកទីក្រុងប៉ារីសឆ្នាំ2024ឥឡូវនេះបានបញ្ចប់ហើយបន្ទាប់ពីបានបង្កើតពេលវេលាដ៏អស្ចារ្យនិងមិនអាចបំភ្លេចបានក្នុងរដូវក្តៅនេះហើយគ្រប់កៅភ្នែកទាំងអស់បែរទៅរកទីក្រុង Los Angelesឆ្នាំ2028បន្ទាប់ពី Los Angeles 2028ការប្រកួតកីឡាអូឡាំពិកលើកក្រោយនឹងប្រព្រឹត្តទៅនៅទីក្រុង Brisbane ប្រទេសអូស្ត្រាលីក្នុងឆ្នាំ2032ប៉ុន្តែទីក្រុងម្ចាស់ផ្ទះសម្រាប់ឆ្នាំ2036មិនទាន់ត្រូវបានសម្រេចនៅឡើយទេហើយឥឡូវនេះទីក្រុង Copenhagen នៃប្រទេសដាណឺម៉ាកបានឈ្មោះទៅមុខលើសំណើសម្រាប់ការដេញថ្លៃអូឡាំពិកឆ្នាំ2036ប៉ុន្តែក៏ត្រូវប្រជែងជាមួយប្រទេសធំៗដូចជាអេស៊ីបអាហ្វ្រិកខាងត្បូងកូរ៉េខាងត្បូងចិនកាតាអារ៉ាប៊ីសាអូឌីតហុងគ្រីអ៊ីតាលីនិងកាណាដាផងដែរទីក្រុង Copenhagen បានចំណាយថវិកាចំនួន500,000 crown ដែលស្មើនឹង $74,000ដែលនឹងត្រូវបានប្រើដើម្បីស្វែងរកគំនិតនៃការធ្វើម្ចាស់ផ្ទះកីឡាអូឡាំពិកនិងប៉ារ៉ាឡាំពិកឆ្នាំ2036គណៈក៏មានការដាក់សំណើដេញថ្លៃសម្រាប់កីឡាអូឡាំពិកយុវជនឆ្នាំ2030ផងដែរលោក Mia Jagat អភិបាលក្រុង Copenhagen មានប្រសាសន៍ថាផែនការនេះនឹងក្លាយជាការប្រកួតកីឡាអូឡាំពិកដែលមានការចំណាយទាបបំផុតសម្រាប់ឆ្នាំ2036នៅរដ្ឋធានីដាណឺម៉ាកដែលអាចរួមបញ្ចូលភូមិអូឡាំពិកលើកប៉ាល់ទេសចរនៅកំពង់ផែ Copenhagen និងពហុកីឡាឋានអូឡាំពិកបណ្ដោះអាសន្នកាលពីប្រមាណឆ្នាំមុនខ្ញុំបានបើកចក្ខុវិស័យនៃការនាំយកកីឡាអូឡាំពិកដែលតូចបំផុតនិងមាននិរន្តរភាពបំផុតដែលមិនធ្លាប់មានទៅកាន់ប្រទេសដាណឺម៉ាកឥឡូវនេះយើងកំពុងបន្តស៊ើបអង្កេតនៅអ្វីដែលវានឹងទាមទារហើយវាពិតជាគួរឲ្យរំភើបក្នុងការតាមដានលោកជេហ្គាតបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានដោយសាលាក្រុងបច្ចុប្បន្ននេះទីក្រុងបានបដិញ្ញាចិត្តចំពោះការសិក្សាបឋមនៃការប្រារព្ធពិធីអូឡាំពិកនិងការដេញថ្លៃពិតប្រាកដសម្រាប់កីឡាអូឡាំពិកយុវជននៅទីក្រុង Copenhagen ថាវិការក្រុងឆ្នាំ2025សម្រាប់រដ្ឋធានីរបស់ប្រទេសដាណឺម៉ាកត្រូវបានចេញផ្សាយកាលពីថ្ងៃច័ន្ទហើយរួមបញ្ចូលទាំងទឹកប្រាក់500,000 crown ដែលស្មើនឹងប្រមាណ $74,000ដើម្បីសម្រេចបាននូវគោលដៅទាំងនេះនេះបើយោងតាមលោក Mia Jagat អភិបាលក្រុង Copenhagen ប្រទេសដាណឺម៉ាកមិនដែលធ្លាប់ដេញថ្លៃឬធ្វើជាម្ចាស់ផ្ទះកីឡាអូឡាំពិកទេប៉ុន្តែត្រូវបានគេស្គាល់ដោយសារចំនួនប្រជាជនសកម្មនិងមានគំនិតកីឡាគួរដឹងដែរថា Copenhagen ជាទីក្រុងមួយក្នុងចំណោមទីក្រុងដែលប្រើប្រាស់កង់ច្រើនបំផុតក្នុងពិភពលោកនិងបានធ្វើជាម្ចាស់ផ្ទះការប្រកួត Tour de France ក្នុងឆ្នាំ2022យោងតាមមន្ត្រី IOC បេក្ខជនដែលជាបេក្ខភាពសម្រាប់ម្ចាស់ផ្ទះឆ្នាំ2036អាចត្រូវបានដាក់ឈ្មោះនៅដើមឆ្នាំក្រោយជាមួយនឹងការបោះឆ្នោតបន្ទាប់មកនឹងប្រព្រឹត្តទៅនៅឆ្នាំ2026ជាតិទឹកលេបពីទឹកធម្មតា